Xong chú ý cháy rầm lấy phong, đầm năng bắt đầy, màn đăng miền sấy rư giang nà tê. Bà buôn đà rôk ở bây dục buôn thái hỏi, xong bà tràn trái vô rôk ôn nâng con vinh. Bà bà ai mẹ nàn nó chăm kia phụ kia đấy, mỏ lưu lưu thật mơ, nhà kia kia hiếm. Anh quạt bàn bà tì tè, bây dục buôn ngày nàng nàng đông ạ, nên tự đo cả nàng đạo xứ xa, tự đo hành nông không đa hồ cụ nàng tuân nhớ hỏi tài là nhóm ơn xin rớ đa hồ xí rớ bông. អត់មានឆ្លោះឲ្យមួយម៉ាត់បងអត់មានបានឆ្លោះឲ្យក៏មានបានជ័យទូសាប់មួយគ្នាមកតាំងពីថ្ងៃគាត់មុនគាត់បាត់មួយថ្ងៃហ្នឹងខ្ញុំមិនបានជ័យទូសាប់ជ័យអីមួយគាត់ទាំងអស់កាលពីម្សិលមិញធីនអឹមទទួលព័ត៌មានថាក្នុងនាមជាប្រពន្ធមិនដែលខុសអីទេអ្វីៗដែលប្តីចង់គឺបំពេញបំណងជូនទោះក្នុងសភាពការណាក៏ដោយឲ្យតែមានសេចក្តីសុខសម្រាប់គ្រួសារតែពេលនេះបងទៅមិនប្រាប់មួយម៉ាត់សោះថែមទាំង បាត់ទូរស័ព្ទធ្វើឲ្យអូនបារម្ភច្រើនយប់តាំងពីបងចាក់ចេញពីភូមិសារាយឃុំជ្រោយស្វាយស្រុកស្រែអំបលខេត្តកោះកុងពេលនេះប្រពន្ធអស់លទ្ធភាពហើយសូមប្រុសត្រានត្រោយវិលវិញកូនយើងកំពុងរងចាំបងជាពិសេសសូមពឹងបងប្អូនប្រិយមិត្តជួយផ្សព្វផ្សាយឲ្យគាត់បានឃើញផងថាកូនស្រឡាញ់គាត់ប៉ុណ្ណាពេលដែលគាត់ដើរគ្មានដំណឹងសោះបើបងប្អូនឃើញព័ត៌មាននេះសូមជួយแชร์ឲ្យគាត់ឃើញនឹង ដឹងផងសូមតេតងមកបងអូនស្រីជាប្រពន្ធផ្ទាល់តាមរយៈលេខទូរស័ព្ទ09783308314ឬមួយកាយឡៃកណ្ដាលទូទូអនឡាញ TNM Provida ទឹក Spring ធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិចំនួនដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22:2018 HACCP និង GMP Provida ទឹក Spring សុខភាព